ក <chat> ីឡាករបាសេឡូណា5រូបចាប់ឈ្មោះក្នុងចំណោមបេក្ខភាព Golden Boy 100នាក់សារព័ត៌មានអ៊ីតាលី Tuttosport បានចេញអ្នករៀបចំពានរង្វាន់ Golden Boy បានបញ្ចេញបញ្ជីឈ្មោះកីឡាករក្រោមអាយុ21ឆ្នាំ100នាក់ដែលក្នុងចំណោមនោះមាន5រូបជាសមាជិករបស់ FC បាសេឡូណាអាចជាពានឆ្នាំចាស់ Patri រួមជាមួយមិត្តរួមក្រុម4នាក់ផ្សេងទៀតដូចជា Gavi, Ansu Fati, Nico Gonzalez Dengan Alejandro Balde មានឈ្មោះនៅក្នុងចំណោមកីឡាករទាំង100នាក់គណៈរីអាមេត្រីតមានតែកីឡាករមួយរូបប៉ុណ្ណោះ Gavi មានឈ្មោះផងដែរក្នុងបញ្ជីនេះកាលពីឆ្នាំមុនបន្តឈរជាបេក្ខភាពជួរមុខក្នុងការប្រជែងពានរង្វាន់កីឡាករវ័យក្មេងល្អបំផុតបន្តពីគេបានរងហានិភៀបលេតលូក្នុងការប្រកួតជាច្រើនសម្រាប់បាសេឡូណានិងក្រុមបាល់ទាត់ចម្រើសជាតិអេស្ប៉ាញ Pedri និង Fati ដែលមានឈ្មោះក្នុងចំណោមនោះ មិនសូវបានបង្រៀនខ្លួននៅលើទីលាននោះទេដោយសារបញ្ហារបួសជាច្រើនខែគន្លងមកអតីតខ្សែបម្រើរបស់បាស្អែលូណាអ៊ីឡាក់ម៉ូរីបាដែលបច្ចុប្បន្នលេងនៅអ៊ប៊ីឡាបស៊ីកក៏មានឈ្មោះក្នុងនោះដែរខណៈអេដវ៉ាដូខាមាវីងការជាសមាជិកតាមអ្នកគត់នៅក្នុងក្រុមរីអាម៉ាដ្រីតខ្សែបម្រើក្រុមជំនាញចិត្តបារាំងខាមាវីងការជាប ائد ភាពមួយរូបដែលរំពឹងថានឹងប្រជែងកីឡាករបំផុតផងដែរដោយសារគេបានចូលរួមចំណែក ជួយឲ្យរីអាម៉ាដ្រីតឈ្នះពានឡាលីហ្កានិងតែងផ្លាស់ប្ដូរស្ថានភាពនៅក្នុងការប្រកួតនៅក្នុងពីររង្វាន់ UEFA Champions League និងនាំឲ្យក្រុមរបស់លោក Carlo Ancelotti ឈ្នះពានអឺរ៉ុបមួយនេះជាលើកទី14កាលពីចុងខែឧសភាដោយបានយកឈ្នះ Liverpool ដោយលទ្ធផល1-0កីឡាករផ្សេងទៀតនៅឡាលីហ្កាដែលមានឈ្មោះក្នុងបញ្ជីនេះមានដូចជា Nico Williams របស់ Athletic Bilbao Jeremie Pino របស់ Villarreal និង Younes Moussa របស់ក្លឹប Valencia